ông quỳ cho ông chuẩn bị các cam to cái tầm nhà cái tiếp thị tầm nhà cái nâng đào việc cái chuẩn từ xã về nhà anh đã chết làm bị mình to cái tăng sầm rồi nên đào chỉ một xã xây Thank you. Sir, I just asked you about someone named Ban Siet Ho, who was the district secretary. Let me read you something he said and see if that refreshes your recollection. Your Honor, this is E395517, the statement of Ban Siet to the OCIJ, and answer number 10. He said that Su Suen was appointed Chamkor Lu District Secretary later, perhaps in late 1977. At that time, On removed me from my position as the Sector 42 Commerce Chairman and appointed me as Deputy to Su Suen. Sir, do you know who Su Suen is? Not Su Suen. Sir, did you know Kay Pok? Look, sir, say, look, call Chumu Kay Pok, they chi Pratien Puma Pien. Grandalu, but not Squally. Did you ever hear his wife's name or her position? Look, Tlop Dalu, Chumu Propon, Kay Pok, Kainan Tuna Tiro Bakote. Not Dalu. Thank you. Sir, the other thing that Ban Sik said, this is at E395516 in Khmer at 0089555, in French 0084191971, to the next page. In English, 0084191966. He said the district security office was situated in Bosnar, the village you just mentioned. Do you know where the district security office was in Bosnar? Ta lục đăng tha một tí son tê sọc sọc nâng nâu trong cái lại nà đá nây phùm Bosnar nâng. Hát quả lắm. Do you remember anything about where it was that these meetings took place, where they talked about smashing enemies that he spoke about? Was it inside the building or was it in the building? Was it in the building or was it in the building? It was in the building or was it in Thank you. Masam akun. Sir, have you ever seen any written documents that talk about ai ka sa chi samne na muay dai nige ampi phan ka robos khmai grohom dai lok aich no nuk khoeng ban no? Ai ka sa khnyom no nuk khoeng tae muay kot ອັນນັ້ນໃຫຍ່ປີສະພິບການຄັ້ງດາແລະຂ້ອຍເຄີຍໃຫ້ຂ້ອຍນູ້ຄອນແຕ່ມີຂ້ອງຖ້າມີຖ້າຂ້ອຍນູ້ມີຈາມພອງໄດ້ກໍແບບນັ້ນດີ And where was it? How was it that you happened to see that document? Can you give us any more details that you recall? Mean mul hat ấy đây là nom ở lục ai mờ khởi ai cái xa nâng bàn. Không bao tôn. ប្រធានសង្កាត់នឹងគាត់មិននៅគឺខ្ញុំសូមឲ្យនិលសាគាត់នឹង
រอសភៅអីមើលកុំដរដល់បណ្ដងនេះSorry, so when you say, so you can read, what do you mean? To read that particular document or just to have something to pass the time? And you're saying? I'm going to read the document, but I'm going to read the document, but I'm going to read the document. I'm going to read the document, but I'm going to read the document. I'm going to read the document, but I'm going to read the document, but I'm going to read the document.ពួកក្មេងតូចទេមិនធំទេអាយុប្រហែល2 10ឆ្នាំ Do you recall sir anything else about the book លោកនៅចាំអ្វីក្រៅពីនេះទៀតលោកនៅចាំចំណុចលម្អិតណាមួយអំពីសភៅនេះទេសភៅនេះមានកម្រាស់ប្រហែលជាប៉ុន្មានទំព័រសភៅនេះមានចំណងជើងសរសេរថាម៉េចហើយពណ៌វាយ៉ាងម៉េចលោកអាចជម្រាបបានទេកុំអត់តនបាទតនកុំអត់តនឆ្លើយខ្ញុំមិនអាចមើលច្រើនទេព្រោះភ័យខ្លាចណាស់ចំណុចហ្នឹងមិនអាចមើលអីច្រើនទេប៉ុន្តែគាត់តែចាំថាស្ពើហ្នឹងតូចទេមិនន័យថាស្ដើងទេមិនក្រាស់ទេហើយពណ៌ហ្នឹងក៏មិនចាំច្បាស់ដែរដល់មកលើYour Honor, I think at this time my colleague Look, Pratheen, khnyom som dol vetika ni chun sakarai khnyom mdaong. Akon Lok Thien, songkrob Lok Lok Sayakrom, songkrob Ang Sai Vanaka teang mul. Khnyom chmuh Sain Lieng chi sakvetnya rong chiet nou ong chum yuneh vit samanh.ជំរាបសួរលោកសាក់សីថ្ងៃនេះខ្ញុំមានសំណួរមួយចំនួនចង់សួរទៅលោកសាក់សីឲ្យលោកសាក់សីជួយបំភ្លឺកាលពីព្រឹកមិញលោកបាននិយាយបញ្ហាជាច្រើនពាក់ព័ន្ធជាមួយនឹងការប្រព្រឹត្តចំពោះជនជាតិចាមឥឡូវខ្ញុំចង់ឲ្យលោកជួយបញ្ជាក់ថាតើនៅក្នុងកំឡុងរបបខ្មែរក្រហមនោះតើគេអនុញ្ញាតឲ្យស្ត្រីជនជាតិចាមទុកសក់វែងដែរទេចំនួននោះគឺសក់ត្រូវកាត់ទាំងអស់ហ្នឹងហើយសក់នារីតើលោកនៅចាំបានទេថាតើពេលណាហើយពួកផ្នែកក្រហមធ្វើយ៉ាងម៉េចដើម្បីឲ្យស្ត្រីជនជាតិចាមកាត់សក់ខ្លីគឺប្រពៃណីបើណែនថាប្រពៃណីហ្នឹងតាំងពីសម្លៀកបំពាក់តាំងពីអីហ្នឹងគឺអត់មានប្រពៃណីទេត្រូវផ្លាស់ប្ដូរតែនៅក្នុងភូមិរបស់លោកហ្នឹងមានវិហារសាសនាអ៊ីស្លាមដែរទេនៅក្នុងរបបខ្មែរក្រហមវិហារមានប៉ុន្តែមានឥទ្ធិពលនឹងខាងក្រោមជាងអីរស់អស់ហើយតើវិហារនោះគេប្រើប្រាស់ក្នុងគោលដៅអ្វីដែរនៅក្នុងរបបខ្មែរក្រហមនោះរបបនោះគឺគេប្រើទៅតាមអ្វីដែលអាចប្រើបានដូចជាតម្កល់ទ្រព្យសម្បត្តិដូចជាធ្វើជាកន្លែងហូបបាយគឺផ្សេងៗទៀតចុះគម្ពីរកូរ៉ានវិញតើវាមានអ្វីកើតឡើងចំពោះគម្ពីរកូរ៉ានប
ត្រូវបានជំនះមួយចំនួនហ្នឹងគឺអ្វីដែលនេះហ្នឹងគឺត្រូវកំទេចចោលត្រូវបាត់ចោលហើយអ្នកដែលនៅសេសសល់ហ្នឹងក៏មិនហ៊ានប្រើប្រាស់ដែរអញ្ចឹងនាំគ្នាដុតចោលជូនកលកប់ចោលអស់ទៅ ឥឡូវសូមត្រឡប់មកក្រោយបន្តិចថាមុនពេលដែលខ្មែរក្រហមចូលកាន់កាប់ភូមិរបស់លោកតើនៅក្នុងតំបន់របស់លោកហ្នឹងមាន មេដឹកនាំសាសនាដែលហាក់គេហៅថាហាក់គីមឬក៏អ៊ីម៉ាមដែរទេ ខ្ញុំមិនអាចដឹងទេប៉ុន្តែភូមិខ្ញុំផ្ទាល់គឺមេដឹកនាំសាសនាជាមួយវិជិជនដូចជាតែមួយទេបាននេថាអ្នកណាដែលត្រូវទៅណាហ្នឹងគឺតែមួយទេអរគុណលោកសាក់សីឥឡូវដោយសារបញ្ហាពេលវេលាខ្ញុំឆ្លងកាត់ទៅវិធានបទមួយទៀតពាក់ព័ន្ធជាមួយនឹងការខាត់ខ្លួននិងការសម្លាប់ជនជាតិចាមពីព្រឹកមិញនេះលោកបានឆ្លើយសំណួរជាមួយនឹងសហប្រិញ្ញា អន្តជាតិនៅកំឡុងម៉ោង9:42នេះថាលោកធ្លាប់ឃើញអំពីការខាត់ខ្លួនចាប់ខ្លួនមនុស្សនិងលោកធ្លាប់តាមដានមើលការចាប់ខ្លួនហើយធ្លាប់ឃើញការកាប់គេកប់គេសម្លាប់មនុស្សថ្មីៗតើអ្វីដែលខ្ញុំលើកឡើងហ្នឹងត្រឹមត្រូវដែរទេ Vạt khơi cái cọp hai nâng khơi cả làng cái cọp ấy nâng khơi. Hãy lấy đi dì ổng pi ca chạp khuôn bình mặt đòn ta lột thọp khơi đòi tọp này tế ổng pi ca chạp khuôn rồi chi chôn chạm nâng phùm bỏ lột ta miên thế cả này nâng. Chạp toàn miên tròn miên ấy nâng mặt đàn khơi thế còn là hai ta hãy bạt. ហើយតែបាត់មិនចឹងត្រកឃើញតើលោកធ្លាប់កត់សម្គាល់ឃើញទេអំពីការចាប់ខ្លួននិងខាត់ខ្លួនមនុស្សហ្នឹងតើវាកើតឡើងច្រើននៅពេលណាដែរມັນប្រកាសទេជួនកាលយប់ទៅជួនកាលថ្ងៃទៅជួនកាលកន្លែងធ្វើការទៅ សំទោសប្រហែលជាមកពីសំណួរបស់ខ្ញុំខ្ញុំចង់ឲ្យលោកបញ្ជាក់ថាការខាត់ខ្លួននិងចាប់ខ្លួនមនុស្សហ្នឹងតើចាប់ផ្ដើមមានសកម្មភាពខ្លាំងក្លាឡើងចាប់ពីឆ្នាំណាដែរលោកអាចដឹងទេដូចជាមិនចាំពេលវេលាកំណត់ទេប៉ុន្តែក្នុងអំឡុងឆ្នាំ 77 ច្រើនលោកបាននិយាយថាលោកបានតាមដានទៅមើលគេឃើញកន្លែងគេកប់ហ្នឹងតើលោកអាចប្រាប់បានទេកន្លែងហ្នឹងនៅកន្លែងណាឲ្យច្បាស់លាស់នៅក្បែរភូមិ Ta tí cần lấy nữa cứ chỉ prey, chỉ viên, rồi chỉ chồng ca ấy lâu ách đăng thế. Chiên đông rẽ nơi chì phùm. ក្រៅពីកន្លែងនោះតើលោកមានធ្លាប់ស្គាល់កន្លែងណាដែលលោកមានធ្លាប់ទៅកន្លែងឬក៏ធ្លាប់ស្គាល់កន្លែងមួយដែលគេឲ្យឈ្មោះហៅថាចំការតាប៉ែនដែរទេ
มันได้เคยกับไลน์นั่นเต้คนนั้นลือชั่วโมงท้าเวียนกับไลน์นงมันตะไปนั่นคือด้วยชุดจำในจำตะตะป้อมบาดยมตะป้อมน้องเต้ให้ดูสักยมอาใหญ่จะหลอมตีลูกอาจะรีบรอบมาตีท่าจมกาตะป้อมนั้นเวียนในกับไลน์นั่นได้នៅខាងកើតឈៀងខាងត្បូងចំការដងតាមផ្លូវជាតិលោកធ្លាប់ឮអំពីចំការតប៉មនោះតើលោកមានធ្លាប់ឮអ្វីគេនិយាយអ្វីខ្លះពីចំការនឹងដែរឬទេក្រន្តៃគេនិយាយកាលនោះថាយកទៅសម្រាប់នៅកន្លែងនំគាត់ទៅប៉ុណ្ណឹងទេឥឡូវនិយាយអំពីការងាររបស់លោកវិញតើក្រោយពីលោកថាគេឲ្យលោកធ្វើជាគ្រូបង្រៀនតើនៅពេលណាគេឈប់ឲ្យលោកធ្វើជាគ្រូបង្រៀនតើលោកអាចដឹងដែរទេនៅដើមឆ្នាំ78តាលោកមានធ្លាប់នៅចាំទេថាគេធ្លាប់មានធ្លាប់ត្រូវគេចាត់ឲ្យលោកទៅធ្វើជាអ្នករកអស់ឬអីដែរទេតាលោកចាំទេបាទប៉ុន្តែខ្ញុំត្រូវគេចាត់តាំងឲ្យដឹកអស់លោកទៅរកអស់តើលោកទៅរកនៅកន្លែងណាលោកចាំដែរទេរកអស់ការរកអស់ពីពេញព្រៃជុំវិញកន្លែងហ្នឹងតាឡាមានព្រៃច្រើនហ្នឹងយើងទៅរកអស់កន្លែងហ្នឹងនៅពេលដែលលោកទៅរកអស់ក្នុងព្រៃនោះតើលោកមានធ្លាប់ប្រទះឃើញអីប្លែកនៅក្នុងព្រៃហ្នឹងដែរទេលោកអាចរៀបរាប់បានបាទនៅកន្លែងខ្លះនឹងជួបនឹងកន្លែងដែលគេកប់ខ្មោចហ្នឹងហើយតើលោកមានដែរធ្លាប់ឃើញគេសម្លាប់មនុស្សដែរទេនៅក្នុងព្រៃដែលលោកទៅរកអស់ហ្នឹងសំទោសមិនធ្លាប់ទេលោកបានមានប្រសាសន៍ថាលោកធ្លាប់ឃើញរណ្ដៅកប់សពហ្នឹងតើលោកឃើញនៅក្នុងនៅកន្លែងណាឲ្យបានច្បាស់ហើយមានរណ្ដៅប្រហែលប្រមាណលោកដឹងទេនៅព្រៃដែលខ្ញុំរកហ្នឹងវារកអស់នឹងវាច្រើនកន្លែងអញ្ចឹងมันកំណត់ច្បាស់ថានៅកន្លែងណាកន្លែងណាមួយច្បាស់លាស់ហ្នឹងมันបានចាំទេនៅតំបន់របស់លោកតើលោកមានស្គាល់វត្តប្រព្រេងដែរទេលោកធ្លាប់ស្គាល់ទេលោកសុំឆ្លើយខ្ញុំស្គាល់វត្តប្រព្រេងតើទីតាំងកន្លែងនោះស្ថិតនៅកន្លែងណាដែរលោកអាចរៀបរាប់បានទេហើយលោកអាចដឹងអ្វីខ្លះពីកន្លែងនោះនៅក្នុងរបបគុកក្រមរបស់ខ្មែរក្រហមខ្ញុំឆ្លប់ទៅរកអស់នៅម្ដុំហ្នឹងហើយក៏ជួបផ្ទះនៅគេហៅថាមន្ទីរឃុំឃាំងមួយនៅក្បាលនៅមិនឆ្ងាយប្រហែលពីកន្លែងនោះហើយគេបោះបង់ចោលប៉ុណ្ណឹងលោកថាលោកឃើញមន្ទីរឃុំឃាំងនោះតើធ្វើយ៉ាងម៉េចបានជាលោកអាចសម្គាល់វាថាជាមន្ទីរឃុំឃាំងពួកដូចជាឃើញប្រដាប់ប្រដាខ្នោះគ្នានឹងហើយវែងវែងនឹងកំណត់ថាកន្លែងនេះហើយបានជាទីឃុំនោះប
ແລະបែរមកពីរណ្ដៅសពដែលលោកឃើញវិញតើលោកមានធ្លាប់ពិនិត្យមើលរណ្ដៅសពទាំងនោះទេថាតើមានឃើញអីខ្លះនៅរណ្ដៅនោះມັນបានពិនិត្យទេពោះឃើញចឹងខ្លាចគាត់តែឃើញហើយដឹងហើយនាំគ្នាចេញទៅ មុននេះលោកបានឆ្លើយសំណួរជាមួយសហវិទ្យាអន្តរជាតិអំពីសិភៅដែលលោកបានឃើញហ្នឹងតើលោកចាំទេសិភៅហ្នឹងមានចំណងជើងថាអីហើយគេសរសេរខ្លឹមសារខាងក្នុងយ៉ាងម៉េចដែរ You hide the human chamchavadi, Panokana chamta's phone, Kim Stan, Chubaluanam and chamcham long chimchavadi. I love Chum Yamau, Sunu Mujunun, Tiet Pepuan, Chimuin, Kach and Lipi Chun Wing, Lokban, Jeta, Kach and Lipi Chun, Nuchnam. មក974តើអ្វីដែលខ្ញុំលើកឡើងត្រឹមត្រូវដែរទេជាការត្រឹមត្រូវតើលោកដឹងពីមូលហេតុនៃការជំនឿនេះដែរទេសំទោសការជំនឿនេះខ្ញុំមិនចាំទេដូចជា ຈົ່ງຊ្នាំ75ກໍມັນດາມຈິດ5ກໍມັນຈໍາຈະບາດວ່າມັນບັນຫາທີ່ລູກສາໄສໂດຍສາໄປເວລາວິຢູ່ໃຫ້ແຕ່ກໍຫນ້າຈັ່ງឲ្យລູກບັນຈະຖ້າຕາລູກດັງປີມູນເຫດໃນການຈັນທີ່ປະຊາຊົນນັ້ນແດ່ເດມັນດັງຖ້າມູນເຫດອະໄວໃດ ចូលលោកដឹងមូលហេតុអីដែលគេលោកបានមានប្រសាសន៍ថាគេຕົកគ្រួសារប្រហែល50ដែលរួមគ្រួសារដែលរួមទាំងគ្រួសាររបស់លោកផងលោកដឹងមូលហេតុទេថាហេតុអីមិនគេຕົកគ្រួសារទាំងនោះមូលហេតុច្បាស់លាស់ក៏ខ្ញុំមិនបានដឹងដែរដែលគេរឹសទុក ខ្ញុំសូមទុកពេលវេលានេះជូនទៅមេខាងមេតវីតំណាងដល់ឡានបណ្ដឹងរដ្ឋវេលីគាត់សួរបន្តចុះដោយសារឆ្លងទៅប្រធានដំណឹងទីវិវែងពេកសូមអរគុណបាទសូមប្រគល់វិទ្យាជូនទៅក្រុមសហមេតវីនៅមុខតំណាងដើមរងរដ្ឋវេលីដើម្បីមានឱកាសសួរឥន្ទរជាពោះសាក់សីបាទសូមគោរពលោកប្រធានសូមគោរពលោកស្រីចៃក្រុម ខ្ញុំសូមគោរពដំណឹងរដ្ឋវិនីសាធារណជនសូមគោរពលោកសាក់សីខ្ញុំបាទឈ្មោះពេជ្រអង្គជាខ្ញុំហើយនឹងលោកស្រីម៉ារីហ្គេរ៉ូជាមេធាវីនៅមុខតំណាងឲ្យក្រុមរួមនៃដំណឹងរដ្ឋវិនីខ្ញុំមានសំណួរមួយចំនួនដើម្បីសួរទៅលោកសាក់សីដើម្បីឲ្យលោកបំភ្លឺជូនអង្គសាវនាកាសំណួរជាដំបូងខ្ញុំចង់សុំសួរ លោកក្នុងនាមលោកដែលជាអ្នកកាន់សាសនាអ៊ីស្លាមនិងលោកជាអ្នកដឹកនាំសាសនាអ៊ីស្លាមប្រចាំនៅកម្ពុជាថាតើសាសនាអ៊ីស្លាមសម្រាប់អ្នកដែលកាន់សាសនានោះគឺសាសនានោះមានសារៈសំខាន់យ៉ាងណាខ្លះសម្រាប់អ្នកដែលកាន់សាសនាអ៊ីស្លាម ខ្ញុំគិតថាសារៈសំខាន់គឺគ្រប់អ្នកកាន់សាសនាផ្សេងៗសុទ្ធតែមាន
គេហៅថាទិសដៅរបស់ខ្លួនហើយសម្រាប់ខ្ញុំផ្ទាល់ដែលកាន់ផ្នែកអ៊ីស្លាមគឺយល់ឃើញថានេះជាសាសនាដែលខ្ញុំទុកចិត្តហើយខ្ញុំត្រូវតែអនុវត្តតាមដើម្បីដឹកនាំខ្លួននិងដឹកនាំមនុស្សបាទហើយនៅក្នុងសម័យខ្មែរក្រហមលោកបាននិយាយឆ្លើយមួយចំនួនទៅនឹងសំណួររបស់ខាងសហព្រះអញ្ញាខ្ញុំចង់សុំសួរថាតើការគោរពនៅសាសនាអ៊ីស្លាមនៅក្នុងសម័យខ្មែរក្រហមពី75ដល់79ហ្នឹងថាតើមានការហាមឃាត់ដែរឬទេបាទការហាមឃាត់ពិតជាមានហើយក៏មានការតាមដានមិនឲ្យគោរពសាសនាទៀតតើលោកអាចលើកជាក់លាក់បានដែរឬទេថាតើការហាមឃាត់ហ្នឹងមានការហាមឃាត់ហ្នឹងគេធ្វើតាមរយៈវិធីសាសនាគេមានការប្រជុំដើម្បីផ្សព្វផ្សាយអំពីការហាមឃាត់ហ្នឹងដែរឬទេឬក៏ថាមានវិធីសាសផ្សេងផ្សេងទៀតដែលគេហាមឃាត់ដែរឬទេការហាមឃាត់នឹងគឺពិសេសគឺការប្រជុំណែនាំពន្យល់ពីសាសនាដែលត្រូវបោះបង់ចោលគឺមិនអោយគេហៅថាមិនអោយគ្រប់សាសនាគឺយើងត្រូវខំធ្វើការដើម្បីផលប្រយោជន៍វិញតើលោកអាចនិយាយថាលោកអាចជំរាបបានទេថាតើមានការប្រជុំជាក់លាក់ណាមួយដែលលោកបានឮឬក៏បានចូលរួមដែលនៅក្នុងនោះគេនិយាយអំពីការហាមឃាត់ការគោរពសាសនាអ៊ីស្លាមបាទការប្រជុំពាក់ព័ន្ធនឹងសាសនាពាក់ព័ន្ធនឹងផ្សេងផ្សេងដែលផ្ទុយពីអ្វីដែលគេកំណត់នោះគឺជាច្រើនដងណានៅកន្លែងណាក៏ប្រជុំកន្លែងធ្វើការឬក៏តាមភូមិតាមកន្លែងផ្សេងផ្សេងការណែនាំមានច្រើនបាទសូមអរគុណចំពោះការលើកឆ្លើយនឹងសំណួរខ្ញុំខ្ញុំចង់សួរបន្ថែមទៀតថានៅមុនដែលសម័យខ្មែរក្រហមចូលកាន់អំណាច1975ហ្នឹងតើមាននៅក្នុងសាសនាអ៊ីស្លាមហ្នឹងមាននៅកម្ពុជាហ្នឹងមានរចនាសម្ព័ន្ធនៅក្នុងការដឹកនាំខាងសាសនាហ្នឹងដែរឬទេសាស្ត្រាចារ្យមកតន្លៃតបអញ្ជើញលោកមិត្តពីវិទ្យាកូពេThank you, Mr. President. សូមអរគុណលោកប្រធានសំណួរនេះគឺបង្ហាញថាខ្មែរក្រហមចូលមកកាន់អំណាចនៅឆ្នាំ75សាស័យបានឆ្លើយថាអាចមកតាំងពីឆ្នាំ70 71 ឯណោះអញ្ចឹងខ្ញុំយល់ឃើញថាសំណួរនេះគឺថាមិនសុក្រិតទេបាទខ្ញុំនឹងសួរលំអិតអំពីបញ្ហានេះនៅពេលដែលសាក់សៃគាត់បានឆ្លើយហើយលោកដើមលោកមេធាវីកែពីក្តីអាចសួរបច្ចៈបន្ថែមទៀតនៅម៉ោងរបស់ខ្លួនអញ្ចឹងលោកសាក់សៃតើលោកអាចបច្ចៈបានទេនៅមុនសម័យខ្មែរក្រហមហ្នឹង75ហ្នឹងថាតើមានរចនាសម្ព័ន្ធខាងដឹកនាំសាសនាអ៊ីស្លាមដែរឬទេលោកអាចបច្ចៈបានទេឬក៏ថាមានដែរតែវាខុសគ្នាតាមពេលវេលាមុន75ហ្នឹងកាលនោះគឺសាសនាគឺមានសេរីភាពដែលយើងខ្ញុំត្រូវគោរពតាមអញ្ចឹងច្បាស់ជំនាញហើយមានដឹកនាំតាមភូមិលោកអាចនិយាយបានទេតាំងពីថ្នាក់ជាតិមករហូតដល់ថ្នាក់ភូមិហ្នឹងមានគេបែងចែកយ៉ាងម៉េចខ្លះសូមលោកនិយាយខ្លីបាទចំនួននោះក៏ដូចសប្តាហ៍ថ្ងៃដែរគឺមេដឹកនាំភូមិនឹងមានឈ្មោះថាហាកឹមនឹងនៅថ្នាក់លើបំផុតនឹងគឺមានចាងវាងដូចសប្តាហ៍ថ្ងៃនេះដែរ
But Akun Champu Chang Wang, Lok Wan Chlai, no cancer be a yard die. Umpi Oknia, Richie Top Day, Daji Chang Wang, Sasana Slam, Kim Chong Su Tata, Lok Chang Wang, Dal Mid Nampi, some like say a no mouth, Tata, got a mean a wake out lounge and got him, but top of Tom Matita, on a pill, some like my go home, got no mean to him, mean to what I did, look down to him. Matam Maton. Chang Wang Chong Krat and Min Chmota, Kimmy Chamta, Chmotare Lo. Khnyom ko nơi chngai hay chum non nó từ mình cái tham mình từ đó kia mình bán nó cứ tục sọc tục là bọc quạt nó cứ quạt như mình nó dùng khnyom mình bán chăm mình đăng chả thế còn là bán nó khơi như lục thọt khi này khi nào nơi khi nào ti nó tập vào nông ti ai càng nghĩ nó đăng thà càng nghĩ cục rong nó cứ bị bịt tâm nhiên này còn đây sự phìp cài như mấy còi mọc nó cứ mình bán đăng chả thay nào đi. But some are good. No clung pill some my microhome crop crong, a look man to know some noji boy in Sahapri and Yarrow High. How look try to on me in a regional point of clunk crop crong, Kansasna, Islam look dead. How your John no crowy clam upon the bone roaches of bone wing. Tatao mean Rip Chum, I mean, Rajanat Ponokronka, Krong, Sasana, Islam, non Dariti. How in a pilna? Crowy, Thai, Rumdo, get some wound plim, not a little chai, drop one to Linon, suck tie, some doubt the rock pomerin include. Do China. ការរៀបចំសាសនាអ៊ីស្លាមត្រូវមានវិហារមានដឹកនាំនឹងគឺអ្នកភូមិនឹងនាំគ្នាបកើតដោយឯងតាំងពីថ្ងៃនោះមកប៉ុន្តែថាមិនទាន់ដល់ថ្នាក់ជាតិទេដល់ថ្នាក់រដ្ឋអំណាចគឺបកើតដោយដើមវិញនៅក្នុងរាល់ថ្ងៃមានរហូតដល់ថ្នាក់ដឹកនាំរដ្ឋជាតិហើយលោកជាអ្នកថ្នាក់ដឹកនាំរដ្ឋជាតិតើលោកអាចនិយាយបានទេថាតើមានការលំបាកយ៉ាងឬងាយស្រួលយ៉ាងណានៅក្នុងការស្ដារឬការរៀបចំដើម្បីរហូតអត់មានរចនាសម្ព័ន្ធប
Khmer kết tha cày thay đồng đó nó cứ pin nó đôi chia tầm nẹt tầm non rồi viên mùi từ mùi nó mình bàn cho bàn loạt thế đôi chân ấy. Với đại miền cà riệp chấm nó cứ nẹt cam sát sa nó riệp chấm là lại tam phun tam ấy tới. Tầm mấy năm một phần một buồn rồi cao sấp bay từ miền cà chưa rư cái hạt tham bị tận loáng trầm cầm đặt mình đi thòm cả có xuống thòm cả. Đoàn một năm bị quan được trở bàn tranh tăng được nhóm chia mỹ đức nòm thời cả hai ca điệp chấm cứ miền ca lũng bạc thay những cái cứ còn lại đại trừ sắc cả buổi chia đó bỏ sát ná cứ bề vi hi nương anh được chăng bề vi hi phần man chia bài sập từ bắt sập làm phía đó nó cứ tích xoàm chẳng từ phương xa nhất mấy lần vậy bánh bánh lục bàn miền bắc sa tha bèo về hia trở bàn thịt tôm tha tá bèo về hia nó thịt tôm nấu pê na đài lại bị chẹt bàn tới hai hai đầu vây bàn miền cà thịt tôm bèo về hia nó xâm lại được bèo về hia sa sa islam chẳng mẹ này bèo về hia phía tràn trở bàn thu bà bề vì hiền năng bị chớ cứ rước từ thứ giờ rước từ thứ sinh sinh bà bề vì hiền năng thường bị xin mắng cứ khi tràn trề vài chào chân ắt nhìn lành cái hạt than sắc ra bồi chia sau đó sát na ta sẽ cam phiệp ở nắng cao lang được biểu nè
khyom ko mon ban srao chriu dai pu tu tieng prateh nung yu khyom neu te mo phum teu teu na ot ban chang ba phum khyom vinh nung keu chap bo bong chao nung keu chap pi chnam 75 mo ta mo chang khyom aich srop ban te tha ka ru ka vai chao preah vihiam banh mynh keu kat lang chloh 75 nung 79 ខ្ញុំ ចង់ សូម សួរ អំពី អ្នក ចេះ ដឹង ឬ ក៏ ជា គ្រូ នៅ ក្នុង សាសនា អ៊ីស្លាម នឹង វិញ តើ មាន អ្វី កើត ឡើង ចំពោះ គាត់ ទេ នៅ ក្នុង ពេល សម័យ ខ្មែរ ក្រហម សាសនា អ៊ីស្លាម ខាង ខ្ញុំ គ្រូ និង មេ ដឹកនាំ រូបភាព មិន ជា បែងចែក ប៉ុន្មាន ទេ ស្មើ នឹង ប្រជាជន បើ កន្លែង ណា ប្រជាជន អាច លាក់ បាន អាច ទុក បាន អាច អី បាន នៅ យូន តិច ទៅ អញ្ចឹង ខ្ញុំ អាច វាយ តម្លៃ ថា វា ស្មើ ភាព នឹង ប្រជាជន ការ គេ ហៅ ថា ស្លាប់ នោះ បាទ សូម អរគុណ ចង់ សូម សួរ បញ្ជាក់ ថែម បន្តិច ទៀត អំពី បញ្ហា ការ រស់ នៅ របស់ ជន ជាតិ ចាម ឬ ក៏ ថា ក្រុម គ្រួសារ របស់ លោក ផ្ទាល់ ឬ ក៏ អ្នក ភូមិ របស់ លោក ផ្ទាល់ លោក បាន ឆ្លើយ ជាមួយ នឹង សំណួរ របស់ សហ ប្រជា ជាតិ ច្រើន អំពី ជីវ ភាព របស់ ប្រជា ជន ចាម នា សម័យ នោះ រួច ហើយ ក៏ ប៉ុន្តែ ខ្ញុំ ចង់ សួរ អំពី បញ្ហា ហូប ចុក វិញ ថា តើ ការ ហូប ចុក សម្រាប់ ប្រជា ជន ចាម នឹង ត្រូវ បាន ចោត ជា បញ្ហា ឬ ក៏ ជំទាស់ វា មិន មាន ការ ពេញ ចិត្ត ឬ មិន ពេញ ចិត្ត ទៅ លើ ដោយ ប្រជា ជន ចាម ឬ ក៏ អ្នក កាន់ សាសនា អ៊ីស្លាម ដែរ ទេ សម្រាប់ ក្រុម គ្រួសារ លោក ឬ ក៏ លោក ផ្ទាល់ នោះ ខ្ញុំ គិត ថា ការ ហូប ចុក ជា ប្រធាន បទ ទី 2 សម្រាប់ សាសនា អ៊ីស្លាម ក្រោយ ពី គ្រប់ សាសនា ព្រោះ ការ ហូប ចុក តាម បែប សាសនា គឺ សាសនា អ៊ីស្លាម នេះ ខ្ញុំ គឺ រឹស ណាស់ ដូច្នេះ ពេល នោះ ជម្រើស អត់ មាន ទេ គឺ ត្រូវ ហូប នៅ មក កន្លែង គឺ ទោះបី ចង់ មិន ចង់ ទោះបី មិន ត្រូវ ចិត្ត ឯ មិច គឺ ត្រូវ តែ ហូប ដើម្បី រស់ ចុះ មាន ការ ពិសា សាច់ ជ្រូក ទេ ពេល នោះ ខ្ញុំ គិត ថា គ្រប់ រូប ជា មិន ផុត ទេ សូម្បី រូប ខ្ញុំ ផ្ទាល់ ក៏ ធ្លាប់ បាទ សូម អរគុណ លោក បាន ឆ្លើយ អំពី ការ មិន ការ ហាម ឃាត់ មិន ឲ្យ គោរព សាសនា អ៊ីស្លាម ថា តើ ក្នុង នាម ជា អ្នក គោរព សាសនា អ៊ីស្លាម លោក ជា អ្នក គោរព សាសនា អ៊ីស្លាម តើ នៅ ពេល ដែល គេ ហាម ឃាត់ មិន ឲ្យ គោរព សាសនា អ៊ីស្លាម ហ្នឹង តើ វា មាន ការ ប៉ះ ពាល់ ផ្នែក ផ្លូវ ចិត្ត ទៅ ដល់ លោក ឬ ក៏ ក្រុម គ្រួសារ របស់ លោក ដែរ ទេ នៅ ពេល ដែល ដែល គេ ហាម ឃាត់ យ៉ាង ដូច្នេះ ការ ប៉ះ ពាល់ ពិត ជា មាន ប៉ុន្តែ ការ គោរព ទៅ តាម អ្វី ដែល យើង អាច គោរព បាន គឺ យើង គោរព ទៅ តាម ការ គោរព បាន នឹង ឯង ពិសេស ដូច ជា ថ្វាយ អង្គម យើង អាច ថ្វាយ អង្គម តាម របៀប ណា ដែល យើង អាច ថ្វាយ អង្គម បាន មិន ធ្វើ ជា កាយ វិការ មិន និមិត្ត ក្នុង ចិត្ត អី មិន ទៅ តាម បែប បទ សាសនា ដែល បាន កំណត់ មក ខ្ញុំ ចង់ និយាយ ថា តើ នៅ ពេល ដែល គេ ហាម ឃាត់ ហើយ យើង លោក ឬ ក៏ ថា ក្រុម គ្រួសារ លោក នឹង មិន អាច ឲ្យ គោរព ឬ ក៏ ប្រតិបត្តិ សាសនា អ៊ីស្លាម នឹង បាន តើ លោក មាន អារម្មណ៍ ថា ខ្លួន ឯង នឹង មិន បាន ធ្វើ អ្វី ដែល ខ្លួន ឯង គួរ ជា គួរ តែ ត្រូវ តែ ធ្វើ តាម បែប បទ សាសនា ឬ ថា លោក សប្បាយ ចិត្ត ទេ នៅ ពេល ដែល គេ មិន ឲ្យ ប្រតិបត្តិ សាសនា អ៊ីស្លាម នឹង ដូច ខ្ញុំ ជម្រាប មិញ ឲ្យ ថាប៉ះ ទង្គិច នឹង សាសនា ពិត ជា មាន ឯ ការ អន់ ចិត្ត ការ ខឹង សម្បារ នឹង ពិត ជា មាន ហើយ វា គ្រាន់ តែ យើង គោរព សាសនា ទៅ តាម អ្វី ដែល យើង គោរព កើត
mà tham cả tới dân tục mà khang bạn đang chăm sum ở cún chăm xua tới đó chăm nội mùi tiết lục bàn miền bắc xa than lục nơi tại bàn bùng riêng đó cột ma nơi nông rộp bọm luôn hai chỉ biết xem lục bàn dây em pi nữa năm còn buồn rồi chợ sầm bấy thà lục bàn bờ riêng đài ta lục bằng riêng ở vây khác tới đó cột ma nơi สำหรับรูปย่อมคือกรณีบริเวณขมิ้นโต้โต้ปีอสอนังไอ้กราบีนั่นคือปีนาเตอร์ทวีการนองคณิทวีการนองขมิ้นทวีการนะครับบ่ากราบีอสอนั่งท่าตาเมียนอาไว้เซนเทียดแต่โลกบานปริญญาตลอดกบมาได้ดูทีโดยถ้าคลำซาในการปริญญาต้องมีในเยียบเปียไว้ขนาดลูกอาจจะแจ้งปีการปริญญาหุ่นเด็กบานทีคลำซาปริญญาขยมเรียนขมิ้นโต้โดยจะมันเซิงมีคลำซาไอปริญญาทมดมทีก่อนแต่ปริญญาซอหายจันเต้เธอการน่าได้อายก็มาเธอการบัดខ្ញុំសំលើកចម្លើយមួយដែលលោកបានឆ្លើយជាមួយនឹងទៅខាងអ្នកសួររបស់អង្គលោកអ៊ីសាអ៊ុស្មាន់ដែលកាលនោះលោកធ្វើការឲ្យខាង DC Cam ជាភាសាខ្មែរគឺលេខ00 23 06 10ហើយជាភាសាអង់គ្លេសគឺ012 22 008ជាភាសាបារាំងគឺ012 22 019នៅក្នុងខ្ញុំសំដកស្រង់នៅកុំអត់តន់អត់តន់សំជួយព្រៃមិត្តវិអង្កាត់អង្តាគីសេOui, monsieur le président, c'est simplement un petit problème de procédure. S'agissant d'une déclaration antérieure, je pense qu'il n'y a aucun problème pour aucune des parties. Il ne me semble pas que la Chambre ait admis ce nouveau document officiellement comme pièce a été versée au dossier. Donc, je pense que faire une demande 87.4, et je pense que personne ne s'y opposera. Mais pour un problème de procédure, je pense qu'il convient de le noter maintenant.That's correct, and we would make the 87-4. Thank you, Council. But from Trawhai, the Kaluk Lang name. And to be complete, I take it nobody objects to that. Khnyom ko sumkal khoeng tha mun men piek ti na muoy chum toh te ni samrap patai charak. You state for the record, nobody objects. None of the parties object. Mun men piek ti na muoy chum toh tu nung ka luk lang mai meni te.បាទសូមអរគុណលោកប្រធានបាទចំណុចដែលខ្ញុំចង់ដកស្រង់អំបញ្ញមិញគឺឯកសារដែលលោកអ៊ីសាអ៊ុស្មាន់បានសួរទៅលោកហើយខ្ញុំសូមស្រង់ដូចតទៅអញ្ចឹងការបង្រៀនការឡើងថ្នាក់សំស្របតាមការសិក្សានោះគឺទៅតាមពេលវេលានោះឯងពិសេសតិចណាស់ពេលដែលត្រូវបានរៀនសូត្រហើយក៏មកតោះបាទតោះលោកលោកវិ
Council, could you repeat the reference number of the document? Look, It is the DC Cam interview that was mislabeled. ខ្ញុំមិនបានចាំច្បាស់ឬក៏ដឹងរឿងច្បាស់តាមនឹងទេគ្រាន់តែដឹងថាខ្ញុំបរៀនក្មេងតូចហ្នឹងមិនសូវមានការអប់រំអីធំដុំទេប៉ុន្តែថ្នាក់ខ្ពស់ៗទៅអាហ្នឹងគ្រូផ្សេងអាហ្នឹងទៅតាមរឿង បាទសូមអរគុណ ខ្ញុំចូលសុំជួលទៅដល់ចំណុចផ្សេងទៀតនៅក្នុងសម័យខ្មែរក្រហមហ្នឹងតើលោកមានបានដឹងអំពីការរៀបការដែរឬទេ រូបខ្ញុំផ្ទាល់គឺខ្ញុំរៀបការនៅមុនឆ្នាំ75ប៉ុន្តែក្រោយមកទៀតការរៀបការចូលរួមហ្នឹងគឺមិនដែលជាមិនដែលញឹកញាប់ទេក៏ប៉ុន្តែធ្លាប់ឃើញម្ដងម្កាលដែរគឺរៀបការហ្នឹងគឺគេហៅថាបដិញ្ញាចិត្តរវាងគូស្រករនឹងឯងអត់មានតាមប្រពៃណីទេ ការបដិញ្ញាចិត្តហ្នឹងតើដែលលោកបានឃើញផ្ទាល់ហ្នឹងតើគូសកលហ្នឹងគាត់មានបានលោកដឹងថាគាត់ស្ម័គ្រចិត្តដែរឬទេនៅក្នុងការរៀបការហ្នឹងទាំងសងខាង មិនដឹងច្បាស់ដែរអាហ្នឹងទៅតាមបុគ្គលទៅតាម គេហៅថាគូសកលគេយើងក៏មិនដឹងថាយ៉ាងម៉េចដែរមិនអីទេចំពោះការបញ្ញាចិត្តដែលលោកបានមានប្រសាសន៍អំបញ្ញមិញហ្នឹងគេនិយាយយ៉ាងដូចម្ដេចខ្លះលោកអាចបញ្ជាក់បានទេ ចាំហូហែតាមសម្ដីហ្នឹងដូចជាមិនចាំទេគ្រាន់តែ បាទសូមអរគុណអំបញ្ញមិញលោកបានមានប្រសាសន៍ថាលោកបានរៀបការហើយមានគ្រួសាររួចទៅហើយ
look at a ban tea, a tile look ban at room roach and wipe upon low tin, pale no, there's a mic, my home note, a time in no home catch and wick near, the time in car, two car, same thing, the climb same thing, young by day. Kyum Maru no jimmy upon cone the hot mouth, gram tie. ប្រពន្ធខ្ញុំគឺធ្វើការដោយជាប្រជាជនធម្មតាហើយតែខ្លួនម្នាក់ខ្ញុំដែរដែលចេញពីភូមិបាទសូមអរគុណច្រើនខ្ញុំចង់វិលត្រឡប់មកវិញបន្តិចដើម្បីសួរលោកអំពីកុមារដែលបានរៀនសូត្រហ្នឹងនៅពេលដែលលោកបានរៀននឹង ថាតើកុមារនោះមានអ្នកណាគេខ្លះជាកុមារជនជាតិណាមានជនជាតិដើមជាកម្មជាខ្មែរឬក៏ថាមានកុមារដែលជាជាតិដើមជាចាមដែរដែលបានទទួលនឹងការរៀនបរៀនអំពីលោកហើយនឹងគ្រូផ្សេងៗទៀតកាលខ្ញុំនៅក្នុងភូមិហ្នឹងគឺកុមារសុទ្ធតែជនជាតិចាម ອັນນັ້ນຂ້ອຍຈັ່ງຕັ້ງນັ້ນຄືກົມມາສັດຕາຈຸດຈິດຂ້າຍນະເພິລະລູກມີມະສາສໍາບັນໃໝ່ເພິລະໄດ້ຂ້ອຍຈັ່ງຕັ້ງນັ້ນຈັ່ງນິໄຍຖ້າໄປໄປເວລານະແດ່ຖ້າການປະຮຽນນັ້ນຄືກົມມາຄືສັດຕາຈິດຈຸດຈິດຂ້າຍແຕ່ຖ້າເພິລະນາຊ្នាំນັ້ນລູກອາດໄປແຈກບານເດຄ້ອຍຈະຈັ່ງໄປພຸມໂຕປະມານຊິ ដើមឆ្នាំ78ហើយខ្ញុំត្រឡប់មកវិញដើមឆ្នាំ78អញ្ចឹងលោកមានប្រសាសន៍ថាសិស្សដែលកុមារដែលជាសិស្សហ្នឹងសុទ្ធតែជាជនជាតិខ្មែរដើមកំណើតអញ្ចឹងចុះកុមារចាមដែលជាដើមកំណើតចាមហ្នឹងថាតើគាត់យ៉ាងម៉េចទៅគាត់បានទទួលនឹងការរៀនសូត្រ ឬក៏ការអប់រំយ៉ាងម៉េចដែរលោកអាចមានប្រសាសន៍បានទេមានគ្រូទៅបរៀនគាត់ដែរទេឬអត់ទេពេលនោះគឺច្បាស់ជាមានផ្លាស់ប្ដូរគ្រូមកពីណាពីណាមកទៀតហ្នឹងខ្ញុំក៏មិនដឹងច្បាស់នោះដែរសំទោសខ្ញុំប្រហែលជាមិនទាន់យល់ពីចម្លើយរបស់លោកខ្ញុំចង់និយាយថាកុមារចាម ថាតើគាត់បានទទួលនឹងការអប់រំដែរឬទេបាទគាត់អាចចូលថ្នាក់ដែលលោកបានបរៀននឹងដែរឬទេក្រោយពីខ្ញុំចេញពីភូមិទៅគឺមានគ្រូផ្សេងចូលមកបរៀនអញ្ចឹងកុមារចាំហ្នឹងគឺអាចរៀនបានជាមួយនឹងគ្រូថ្មី ខ្ញុំ ចង់ សួរ បច្ច័យ ថែម បន្តិច នៅ សំណួរ ពី សហការី របស់ ខ្ញុំ នៅ ពេល ដែល លោក ចាក់ ចេញ ពី ភូមិ កំណើត ឆ្នាំ 77 78 នេះ រយៈ ពេល មួយ ឆ្នាំ នេះ ថា តើ លោក បាន រស់ នៅ ជាមួយ នឹង ភរិយា ហើយ នឹង បើ សម ថា មាន កូន លោក បាន រស់ នៅ ជាមួយ ជួប ជុំ គ្នា ដែរ ឬ ទេ ដោយខ្ញុំបានជម្រាបថាខ្ញុំទៅតែម្នាក់ឯងទេប្រពន្ធខ្ញុំធ្វើការដូចជាជាជនធម្មតាបាទខ្ញុំសួរសំណួរចុងក្រោយរបស់ខ្ញុំពាក់ព័ន្ធទៅនឹងក្រុមគ្រួសាររបស់លោកដែលជាជនជាតិចាមហ្នឹងថាតើគាត់មានបានបាត់បង់ជីវិតនៅក្នុងសម័យខ្មែរក្រហមដែរឬទេ ហើយលោកអាចនិយាយពីមូលហេតុបានទេប្រសិនបើថាគាត់មានបានបាត់បង់ជីវិតក្នុងសម័យខ្មែរក្រហមខ្ញុំបានជម្រាបខាងដើមហើយមិញថានៅភូមិខ្ញុំនោះត្រូវបានជម្លៀសចេញពីភូមិទៅជុំវិញនោះក្នុងស្រុកចំការលើលើកឡើងតែជាង 50 គ្រួសារដូច្នេះក្នុង 1000 ជាងនោះគឺ
đại lộ nơi đại nơi ruộng nông bộ mang chi đập ram từ một phây phía rồi thì được trong chuẩn bị khả năng này. Bạn khi mà con chụp cả vật chạy này, ta khi trong số vật chạy anh sẽ cứu xa được bao lộc toa, cầm cứu xa lộc đã chỉ miền sạch nhiệt phục đại bằng phaôn, bao lộc, ta ta lộc miền bàn bật bằng vụ quạt tên nơi về nô. Khang nhóm cứu xa bằng phaôn phục đại khang nhóm cứ phần man chỉ sam sắp phía rồi, trở bạn bỏ. Phần tay khang bộ phốn, phần màn chỉ phát sắp phía rồi, trở bạn bỏ. Lúc ai chờ rì rộp chứ mua bàn thế, nên chỉ xung đùa trong khảo bọc nhóm nhẹ để bàn bắt bỏng nó, để không có xa bỏ lúc ai rì rộp chứ mua bàn thế, xung đùa trong khảo bọc nhóm. Khang bộ phốn khi mà bàn chăm thế, bộ tụng rịp cả, mà tôi xua lạc như thế. Hay khang khi ông toàn lưng miền ở phố ôn lưng mà nè. Cả nào phải nâng miền tài chỉ đồn mùi đập vào nông đề. Hay chú mốt còn mình bán chăm này. Phố ôn là bao lố? Phố ôn mà nè, cứ phố ôn bà toàn khi nhóm. Chú mốt Fatima. Bạn xong ở khuôn lục xã xây để bán chân lời nông xâm đùa bọc nhóm. Xong ở khuôn lục thiên để anh nhạc để chúm xua xâm đùa xâm ở khuôn. បាទអរគុណឥឡូវនេះដល់ពេលសម្រាប់ហើយត្រង់ហើយអង្គការសម្រាប់ចាប់ពីនេះទៅទៅរហូតដល់ម៉ោង 6 កន្លះឬសៀននេះសូមអញ្ជើញចូលវិញដល់មិនតោះគេដំណើរការសម្មការមន្ត្រីរដ្ឋបាលរដ្ឋការរំរោះរដ្ឋកន្លែងសម្រាប់នៅបន្ទប់រងចាំលោកអ្នកស្រីដល់សាក់ស្រីរួមមាននៅក្នុងអំឡុងពេលសម្រាប់ថ្ងៃត្រង់នឹងអញ្ជើញគាត់មកកាន់កន្លែងផ្ដោតខែកម្មនៅក្នុងបន្ទប់សម្មការនេះវិញនៅរសៀននេះនៅវេលាម៉ោង 6 កន្លះ Can we restart the translation? លោកសាស្ត្រីនិយាយថាជាថ្មីម្ដងទៀតខ្ញុំនាមក្នុងនាមខ្ញុំជាសាស្ត្រីខ្ញុំសុខភាពមានទានាវាចេះតែវិលមុខអញ្ចឹងបើក្រោយវាចូលមកសុំសង្ខេបឲ្យបានខ្លីបន្តិចពួកខ្ញុំមានទានាយូរជាគោលការណ៍អង្គចម្រាស់មិនអាចធ្វើតាមចិត្តបំ អត្តនោម័តរបស់សកស័យបានទីបើសិនបើសកស័យមានបញ្ហាគឺត្រូវបានព្រះនឹងពិនិត្យដោយគ្រូពេទ្យប្រចាំការនៅអវតកនេះហើយជាគោលការណ៍គឺប្រើប្រាស់ពេលវេលាពាក់កណ្ដាលម្នាក់រវាងភាគីខាងចោតប្រកັນគឺមានអយ្យការហើយនិយាយមួយនឹងខាងថាវិទ្យាការនាំមុខតំណាងដើមម្ដងរដ្ឋប្រវិនីហើយពេលវេលាពាក់កណ្ដាលទៀតនឹងសួរដេញដោលដោយវិទ្យាការពាក្តីហើយវាអាស្រ័យទៅលើវិទ្យាការពាក្តីហើយនឹងលទ្ធភាពជាក់ស្ដែង ហើយបើសិនបើលោកមានបញ្ហាគឺលោកស្នើសុំតាមរយៈមន្ត្រីរដ្ឋបាលតុលាការដែលជាអ្នកសម្របសម្រួលក្នុងការស្ដាប់ទៅខែកម្មផ្ដល់ទៅខែកម្មឬក៏ជាមួយភ្នាក់ងារនៃអង្គភាពកម្ពុជាសាក់សីនិងអ្នកជំនាញដែលជួនលោកមកដើម្បីសម្របសម្រួលឲ្យគ្រូពេទ្យវិនិច្ឆ័យវិដំឡៃលោកថាតើលោកអាចធ្វើបានកម្រិតណាហើយបើសិនបើលោកធ្វើមិនបានទេចប់នឹងថ្ងៃនេះទេលោកត្រូវមានឱកាសអាចធ្វើបន្តនៅថ្ងៃស្អែកឬថ្ងៃណាមួយដែល អង្គចម្រាស់ពិនិត្យឃើញថាលទ្ធភាពអាចធ្វើបានលោកមិនអាចធ្វើទៅតាមចិត្តដែលលោកចង់បានទេព្រោះលោកមានកាតព្វកិច្ចត្រូវតែឆ្លើយការងារដោយពិតហើយពេលវេលាត្រូវតែមានតុល្យភាពរវាងភាគីទាំងសងខាងភាគីចោតនិងភាគីដោះបន្ទុកគឺមេធាវីការពីក្តីជន់ជាប់ចោតហើយ
ហើយជាពរសៀននេះត្រៃលើលទ្ធភាពជាក់ស្ដែងនៃការតាំងសម្រួលដីដោលរបស់វិទ្យាការពីក្តីតែបើទោះបីយ៉ាងណាក៏ដោយមិនអាចឆើហត់ពីមួយរសៀលនេះបានទេលើកលែងតែមានបញ្ហាផ្សេងៗដែលរារាំងដែលនាំឲ្យមានការអង្គជំនះមិនអាចជំនះបាននោះពេលនោះគឺនឹងអាចមានហេតុផលថាពេលលើកទៅអាចបន្តទៅថ្ងៃស្អែកទៀតដើម្បីបញ្ចប់លោកយល់ទេ បើលោកមានបញ្ហាគឺលោកមានបញ្ហាសុខភាពលោកសូមបញ្ជាក់ទៅខាងមន្ត្រីរដ្ឋបាលាការឬក៏ខាងបុគ្គលិកពិសុខដែលនាំលោកមកដើម្បីសម្របសម្រួលសូមឲ្យគ្រូពេទ្យប្រចាំការនៅទីនេះពិនិត្យវិដំឡៃឬបញ្ហាសុខភាពរបស់លោកដើម្បីគេធ្វើរបាយការណ៍មកអង្គជំនាញរះដើម្បីពិនិត្យសម្រាប់ទៅគំថាលោកយល់បញ្ហានេះហើយហើយមានបញ្ហាអីទៀតយើងនឹងស្ដាប់រងចាំស្ដាប់នៅការរបាយការណ៍ពីខាងអង្គភាពកម្ពុជាសាស្ត្រនៃអ្នកជំនាញនិងគ្
បាទសម្រាប់ចុះ